ងៃនេះផងដែរខ្ញុំមាន3ចំណុចចែកមិលែកទៅកាន់បងប្អូនយើងចំណុចទី1គឺសំដៅទៅលើសុខភាពគេហៅថាសុខភាពគឺជាទ្រព្យទី1ហ៎បងប្អូនមិនមែនជាលុយកាក់ឯណាទ្រព្យទី1គឺសុខភាពអញ្ចឹងយើងត្រូវចេះមើលថែសុខភាពរបស់យើងដូចជាការទៅឆែកសុខភាពឲ្យបានទៀងទាត់ការញ៉ាំការគេងឲ្យបានគ្រប់គ្រាន់អីទី2គឺសំដៅទៅលើប្រាក់ចំណូលមិនថាយើងជាមនុស្សប្រុសឬជាមនុស្សស្រីទេចាំបាច់បំផុតគឺត្រូវមានប្រាក់ចំណូលដោយខ្លួនឯងកាលណាដែលយើងមានចំណូលខ្លួនឯងយើងចង់ធ្វើអីចង់ចាយឬក៏ចំណាយទៅលើអីផ្សេងយើងមានលុយកាក់ខ្លួនឯងសម្រាប់ចំណាយចំណុចទី3សំដៅទៅលើលុយដែលយើងរកបានមកយើងត្រូវចេះទុកដាក់មិនថាយើងអររកបានមកច្រើនយើងរកបានប្រមាណយើងចាយប៉ុណ្ណឹងឯងអត់ទេចឹងយើងត្រូវមានខ្ទង់ចំណាយឲ្យបានច្បាស់លាស់អចំណាយប្រមាណភាគរយហើយលុយដែលយើងសន្សំទុកនឹងប្រមាណភាគរយពីព្រោះលុយដែលយើងរកបានមកបបាក់ថាគេបងប្អូនអត់មានលុយណាធ្លាក់ពីលើមេឲ្យរកបានមកស្រួលស្រួលទេគឺយើងខំមួយថ្ងៃមួយគឺខំប្រឹងណាពេលខ្លះធ្វើការទាំងឈឺក៏មានដែរមិនថាជាអ្នករកស៊ីឬក៏អ្នកធ្វើការឯងអញ្ចឹងយើងកុំភ្លេចទុកដាក់បងប្អូនសំខាន់បំផុតមែនថាចំណាយណាដែលយើងមិនចាំបាច់យើងគិតថាយើងអាចមិនមានវាក៏បានអញ្ចឹងយើងមិនចាំបាច់ចំណាយទេជាពិសេសទៅលើសម្ភារៈនិយមឬក៏សម្ភារៈអីដែលមិនចាំបាច់ផ្សេងៗណាបងប្អូន